Hello everyone, today is Sunday. អញ្ចឹងខ្ញុំមកនេះគឺចង់បង្ហាញសកម្មភាពខ្លះខ្លះនៅថ្ងៃអាទិត្យសម្រាប់គ្រួសារខ្ញុំអញ្ចឹងសម្រាប់កូនប្រុសខ្ញុំហ្នឹងមិនមែនថានេះទេគាត់យូរៗគាត់សុំមើលអីចឹងណាគាត់សុំមើលម៉ាក់សុំមើលទូរស័ព្ទអញ្ចឹងខ្ញុំក៏ឲ្យគាត់មើលបន្តិចទៅចាតែបន្តិចទៅដកហូតហើយឲ្យមើលតែផ្លែតផ្លែតហ្នឹងហើយសម្រាប់ខ្ញុំវិញហ្នឹងគឺចំអិនម្ហូបបាយអីចឹងណាសម្រាប់គ្រួសាររបស់ខ្ញុំហើយថ្ងៃហ្នឹងខ្ញុំមានតែចំហុយត្រីក្រហមជាមួយមីសួរនិងបង្គាចាហើយសម្រាប់គ្រួសាររបស់ខ្ញុំហ្នឹងគឺព្រឹកឡើងដល់គាត់ទៅរវល់ជាមួយនឹងការដំណាំដាំដុះរបស់គាត់គាត់ស្រោចដំណាំស្រោចនេះស្រោចនោះការងាររបស់គាត់អីចឹងទៅហើយខ្ញុំដឹងតែជាធ្វើម្ហូបបាយសម្រាប់គ្រួសាររបស់ខ្ញុំអីព្រោះខាងខ្ញុំមិនសូវនិយមទិញខាងក្រៅយកម្ហូបទេភាគច្រើនគឺខ្ញុំធ្វើខ្លួនឯងអញ្ចឹងតោះយើងរៀបចំហូបបាយទាំងអស់គ្នាណាហ្នឹងហើយព្រោះអីត្រីក្រហមអប់ជាមួយនឹងមីស៊ូក៏ដូចជាបង្គាហ្នឹងរួចរាល់ហើយចាអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់អរគុណបាយបាយ។